ស وم ក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រី slot ចិត្តណាក្មែងប្រុសក្មែងស្រីស្រឡាញ់គ្នាបីឆ្នាំត្រូវឪពុកម្ដាយខាងស្រីទាញពង្រត់ស្រឹះស្រឹះហើយពេលនេះខាងប្រុសបែរជាត្រូវឃុំខ្លួនចាថាតើរឿងនេះពឹកស្ដាបែបណាអីលើយើងតាមដានទាំងអស់គ្នាយោងតាមប្រភពព័ត៌មាន AKNU TV បានឲ្យដឹងថា បោយយន8ការៀបរាប់ពីឪពុកម្ដាយខាងកូនប្រុសនឹងសាច់ញាតបានអោយដឹងនាថ្ងៃទី18ខែកញ្ញាឆ្នាំ2020នៅឯផ្ទះរបស់គាត់ភូមិកំពង់អោឃុំកំពង់អោស្រុកពញាលឺខេត្តកណ្ដាលក្នុងអមឡុងខេត្តសៃហានឹងកញ្ញាឆ្នាំ2020នេះហេតុការណ៍ចំនួន3លេខគឺលេខទី1ភិក្ខីកូនស្រីបានមកផ្ទះរបស់គាត់ពេលឃើញដូចនោះ ព on on so ួកគាត់ជាមដាយឪពុកខាងកូនប្រុសនោមគ្នាទៅជម្រាបលោកមេភូមិតែក៏ត្រូវមដាយឪពុកខាងកូនស្រីអោសកូនរបស់គាត់យកទៅផ្ទះវិញបាត់ទៅលោករំឡងប្រហែលជាមួយសัปดาห์កូនស្រីក៏មកផ្ទះគាត់មកជួបកូនប្រុសរបស់គាត់ទៀនពេលឃើញដូចនេះពួកគាត់ជាមដាយឪពុកកូនប្រុសនោមគ្នាទៅជម្រាបលោកមេភូមិម្ដងទៀតដើម្បីឲ្យគាត់ជួយនឹងលឺ នឹងជួយរកដំណោះស្រាយហើយពួកគាត់បានអោយកូនទាំងពីរនាក់ទៅផ្ទះមេភូមិលោកមេភូមិក៏សាកសួរដំណើរដើមតងដោយគូស្នេហ៍ទាំងពីរនាក់បានបរិយាយជម្រាបទៅលោកមេភូមិថាពួកគេស្រឡាញ់គ្នារយៈពេល3ឆ្នាំមកហើយគឺតាំងពីពួកគេរៀននៅឯឧទ្យានវិទ្យាល័យដោយស្ម័គ្រស្មោះគ្នាអ្នកណាបង្ខិតបង្ខំឡើយ លោកមេភុំក៏បានធ្វើកំណត់ហេតុទុកនិងជម្រាបទៅលោកមេឃុំមួយចំហេនផងដែរលោកមេភុំបានអយុបលឲ្យឪពុកម្ដាយកូនប្រុសចូលស្ដេចដណ្ដឹងតាមប្រពៃណីរីឯខាងគ្រូសាកូនស្រីបានហៅទូរស័ព្ទតែមកឪពុកម្ដាយកូនប្រុសទាំងយប់ឲ្យចូលស្ដេចដណ្ដឹងថែមទៀតផងបន្ទាប់មកពួកគាត់ក៏បាននាំមេបាចាស់ទុំទៅស្ដេចដណ្ដឹង ដោយនីយេសព្រមព្រៀងគ្នាយកថ្លៃបណ្ដាការចំនួន3000ដុល្លារឲ្យខាងកូនប្រុសចំនួន3តុងគិតថាដល់ចាញ់នូសារួញរៀបចំពិធីលុះដល់កូនស្រីមកផ្ទះខាងប្រុសលើកទី3ក្នុងកំឡុងពេលចិត្តថ្ងៃជុំបិណ្ឌនាថ្ងៃទី11ខែកញ្ញាឆ្នាំ2020នេះឪពុកកូនស្រីគឺលោកគួនរិទ្ធីដែលមានមុខងារជាប៉ូលីសផងបាននាំប៉ូលីសក្រសួងមហាផ្ទៃ មកនំកូនទាំងពីរនាក់ដែលកំពុងតែនៅផ្ទះខាងកូនប្រុសដោយប៉ូលីសប្រាប់ថាទៅបំភ្លឹសនៅស្រុកក្រួយមកក៏បញ្ជូនដល់តុលាការខេត្តកណ្ដាលទាំងពីរនាក់បន្ទាប់មកឪពុកម្តាយខាងកូនស្រីបានអស់ពងរាត់កូនស្រីយកទៅបានរីអាយកូនប្រុសដីគង្គដោយការចូលដឹងដឹងថាកូនស្រីអាយុ16ឆ្នាំតែពេលនេះហេតុផលកូនស្រីមានអាយុ14ឆ្នាំទៅវិញ ជុំវិញករណីខាងលើនេះអូវពុកមដាយនិងសាច់ញាតិនិងអ្នកចិត្តខាងខាងកូនប្រុសទៅទូជស្នើដល់ថ្នាក់ដឹកនាំជួយអន្តរាគមន៍ជាពិសេសតុលាការខេត្តកណ្ដាលមេតាដោះលែងកូនរបស់ពួកគាត់វិញជាបន្តព្រោះកូនប្រុសពួកគាត់មានជំងឺប្រចាំកាយតិតតង់ ជានេះគឺជារឿងរ៉ាវមួយពាក់ព័ន្ធជាមួយនឹងគូស្នេហ៍វ័យក្មេងមួយគូដែលស្រឡាញ់គ្នាប៉ុន្តែខាងឪពុកម្ដាយគូនស្រីមិនពេញចិត្តចម្ពោះទំនាក់ទំនង់ស្នេហារបស់ពួកគេតែងតែព្យាយាមចាប់បង្រន់ហើយពេលនេះកូនប្រុសក៏បានដេកគុកហើយកូនស្រីត្រូវបានឪពុកម្ដាយចាប់ຕົងមិនអោយមកជួបខាងកូនប្រុសយើងចាំមើលថាតើរឿងនេះបន្តបែបណាទៀតនិងតាមដានទាំងអស់គ្នា ចាអរគុណណាបងប្អូនទាំងអស់គ្នាតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា